ពីសួងបងថ្ងៃនេះប្រហែលបងប្អូនពីការឲ្យចំណីត្រីគាត់អ្នកចិញ្ចឹមត្រីដែរឥឡូវគាត់មកមើលត្រីគាត់ហើយបាទអញ្ចឹងទេត្រីនៅក្នុងអាងឬតង់ហ្នឹងគឺវាមានប្រហែល 7 ម៉ែត្របាទយើងដាក់នៅខាងក្រោមរោងដាំហ្នឹងអញ្ចឹងតិចទៀតនឹងទៅមើលត្រីនរនេះវាមានច្រើនប៉ុណ្ណាហើយនេះគ្រាន់តែបង្ហាញការឲ្យចំណីទេហើយអូបន្ទាប់ទៀតនឹងបង្ហាញពីការដូរទឹកត្រីហើយនឹងបានឃើញហើយត្រីមានច្រើនប៉ុណ្ណានៅក្នុងអាងហ្នឹងឬក៏តង់ហ្នឹងហើយធំៗប៉ុណ្ណាអញ្ចឹងចាំមើលទាំងអស់គ្នាតិចទៀតយើងនឹងដាក់ចំណីត្រីហើយយើងនឹងមើលតើត្រីហ្នឹង វា ប៉ុណ្ណាហើយច្រើនឬក៏អត់អញ្ចឹងទេថ្ងៃនេះអត់បានធ្វើវីដេអូវែងទេគឺវីដេអូខ្លីទេសម្រាប់បងប្អូនយើងមើលកំសាន្តកុំឲ្យដាច់វីដេអូហើយសាលានឹងធានធ្វើវីដេអូបានរាល់ថ្ងៃដើម្បីជាការចែករំលែកបងប្អូនយើងអញ្ចឹងវីដេអូនេះគ្រាន់តែចង់បង្ហាញបងប្អូនថាថ្នាលរបស់យើងយើងឃើញថ្នាលយើងគឺនៅសល់ស្ពេសនៅខាងក្រោមវាទំនេរអញ្ចឹងបើសល់ទំនេរអញ្ចឹងយើង អាចដាក់តង់មួយមកគឺយើងចំត្រីនៅក្រុមនឹងបានហើយថ្ងៃនេះគ្រោងថានឹងមកពហុទឹកលៀងអាងចេញប៉ុន្តែលៀងតង់នឹងចេញក៏ប៉ុន្តែពូវត្តនៅអញ្ចឹងទេយើងគាត់ថតដល់ចំណីត្រីទេបាទអញ្ចឹងចាំមើលត្រីទាំងអស់គ្នានេះទិដ្ឋភាពខាងក្រោមរោងរបស់យើងដល់ពេលយើងចាប់ឡងបែបនេះទៅគឺយើងអាចឃើញទិដ្ឋភាពនៅខាងក្រោម រងដាំបន្លែរបស់យើងហើយនោះបាទឃើញមកថ្ងៃតែងវាឡើងមកពេញហ្នឹងហើយយើងនឹងដាក់បន្លែឲ្យវាបន្លែឲ្យវានឹងដាក់ចំណីបាទអញ្ចឹងតិចទៀតនឹងដាក់ចូលលើច្រើនហើយបងប្អូនឃើញហើយដល់ថ្ងៃក្នុងច្រើនថ្ងៃធំធំចាំមើលទិដ្ឋភាពហ្នឹងអស់គ្នាតើឡើយយើងដាក់ចំណីឲ្យវាអីបាទចាក់ចូលទៅតែម្ដងបងប្អូនឃើញបាទអូបាទនេះមកកធំធំបងប្អូនយើងបាទធំធំមែនតើ មកវាចេញមកស៊ីបាទអស់ទៅហើយបាទអូហ៎អញ្ចឹងចង់បង្ហាញបងប្អូនថារោងដាំរបស់យើងអាចរៀបចំដាក់ចំត្រីណៃព្រមតែបានយើងធ្វើម្ហូបហើយយើងមានបន្លែមានអីស្រាប់យ៉ាងទេវាបាននឹងបន្លែណែបន្លែរោងខាងលើនេះបាទរោងដាំយើងខាងលើនេះហើយយើងបាននឹងបន្លែហើយយើងបានទាំងត្រីញ៉ាំបាទ ចឹងបងប្អូនឃើញហ្មងដាក់ទៅគឺថាព្រៀតតែម្ដងហើយវីដេអូហ្នឹងអត់មានវែងទេបាទធ្វើខ្លីទេហើយដាក់មកកៅហ្មងគឺអស់ហើយអញ្ចឹងសុំមកកៅទៀតមកបាទសុំមកកៅមកដាក់ថែមមកកំប៉ុងវាមកដើម្បីយើងបានវីដេអូហើយលោកស៊ីណានេះគេអញ្ចឹងនេះបាទនេះរោងដាំរបស់យើងបាទនេះបងប្អូនឲ្យមើលមកខ្ញុំបាននេះរោងដាំរបស់យើងនៅខាងលើហើយខាងក្រោមនេះគឺយើងដាក់ចំត្រី បាទអញ្ចឹងយើងដាក់ចំត្រីយើងប្រើអាងកាត់ជាតង់តម្រឹមទៅតាមរោងរបស់យើងតែម្ដងតែខ្ញុំបានបញ្ជាក់ឲ្យរោងហ្នឹងគឺវាមានទំហំ 1.7 ក៏នឹង8 ម៉ែត្រអញ្ចឹងយើងអាចដាក់ត្រីបានរាប់ពាន់ក្បាលអញ្ចឹងយើងមើលបន្តទៀតនេះខ្ញុំយកចំណីមកទៀតហើយចាក់ទៀតហើយណាបងប្អូនអាចមើលមួយគ្នាវានឹងឡើងមកស៊ីបាទឥឡូវនេះវាអត់សូវជាកន្ត្រូលដូចមុនទេបាទ ហាត់សើជាដូចកជ្រោលលុយមុនដែរបាទអញ្ចឹងវាអូបាទនឹងចេញមកខ្លះវាទំដឹងបាទទំដឹងហើយចឹងវាទំដឹងហើយវាទំចេញមកមានតែដៃពណ៌នេះវីដេអូនេះវានិយាយថាបងប្អូនអាចមើលត្រីអត់ឃើញច្បាស់ល្អទេហើយចាំមើលវីដេអូវគ្គក្រោយគឺខ្ញុំនឹង លៀងអាងនឹងចេញលៀងតង់នឹងចេញដើម្បីឲ្យបងប្អូនមើលឃើញត្រីឲ្យច្បាស់តែម្ដងថាត្រីយើងធំធំប៉ុណ្ណាហើយមានចំនួនប៉ុណ្ណាបាទអញ្ចឹងវីដេអូលើក្រោយបងប្អូនបានឃើញហើយនៅអេពីសូតក្រោយណាហេអញ្ចឹងវីដេអូនេះយើងមានប៉ុណ្ណឹងចង់បង្ហាញបងប្អូនចែកចម្លែកជូនបងប្អូនថារោងបន្លែរបស់យើងនៅពេលដែលយើងរៀបចំធ្វើរោងបន្លែសូមបងប្អូនធ្វើឲ្យខ្ពស់បន្តិចមកណាឲ្យខ្ពស់បន្តិចមកបើរោងរបស់ខាងខ្ញុំនេះគឺខ
tắc hay bà bẩm pol tắc ông chấm cái pua này vía thôi ao dương ắt chọc chực két về dương nắm có mồ phao có ắt chọc chực két bà nắng tì muối tì pí
អាខាងក្រោមនេះគឺយើងអាចដាក់តង់ចិញ្ចឹមត្រីបានទេបងប្អូនអានេះវាជាការដែលយើងរៀបចំកុំឲ្យយើងខាតឲ្យយើងចំណេញបានច្រើនដោយសារតែយើងមានទីតាំងតូចយើងត្រូវចេះច្នៃវាបាទអញ្ចឹងសង្ឃឹមថាវីដេអូនេះជួយផ្ដល់ជាគំនិតបល់ឲ្យបងប្អូនយើងបានឃើញហើយក៏អាចរៀបចំធ្វើដោយសាលាបានកំពុងធ្វើនេះបាទអញ្ចឹងសាលាមានប៉ុណ្ណឹងសូមអរគុណហើយយើងនឹងជួបគ្នានៅវីដេអូក្រោយបាទសូមជម្រាបលា